ប្រទេសរុស្ស៊ីបានចោទប្រកាន់ប្រទេសអ៊ុយក្រែនថាបានបាញ់មីស៊ីលគំរិតស្ថានីយ៍ស្តុបប្រេងក្នុងទឹកដីរបស់ប្រទេសរុស្ស៊ី។សវាកុំប្រចាំវត្តលមកកាន់នេតិព័រមានថ្មីៗពីឆាណែល YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ។កាលពីព្រឹកថ្ងៃសុក្រទី1ខែមីនារុស្ស៊ីបានចោទប្រកាន់កងទ័ពរបស់ប្រទេសអ៊ុយក្រែនបានប្រអូតធម្មភិកិច្ចប្រយុទ្ធបាញ់មីស៊ីលជាច្រើនគ្រាប់ ទៅលើស្ថានីយ៍ស្តុបប្រេងមួយនៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីនោះប្រទេសរុស្ស៊ីដកដដែលបានអះអាងថាទង្វើរបស់ប្រទេសអ៊ុយក្រែននេះនឹងជាអธิពលអក្រក់ទៅលើដំណើរការចរចាគ្នារវាងប្រទេសអ៊ុយក្រែននិងរុស្ស៊ីជាមិនខានតែយ៉ាងណារហូតដល់ល្ងាចថ្ងៃសប្តាហ៍នេះភាគីអ៊ុយក្រែនបានប្រកាសបដិសេធមិនធ្វើប័ណ្ណអត្ថាធិបាយប្រកែកឬទទួលស្គាល់ថាខ្លួនបានវាយប្រហារ ដែលលើទឹកដីនៃប្រទេសអ៊ុរ៉ុស៊ីពិតមែននោះទីតាំងស្តុកប្រេងអន្តរជាតិមួយកន្លែងនៅទីក្រុងビលបាគរ៉តងុរ៉តដែលស្ថិតនៅចំងាយប្រហែល40គីឡូម៉ែត្រពីព្រំដែនរវាងប្រទេសអ៊ុយក្រែននិងរុស្ស៊ីត្រូវបានអាគីផៃឆាបឆេះនៅវិលៀមម៉ង6ទីភ្លឺថ្ងៃសប្តាហ៍សប្តាហ៍ទី1ខែមេសាឆ្នាំ2022អាគីផៃនេះបានបងក ឡាវដោយគ្រាប់មីស៊ីលជាច្រើនគ្រាប់បាញ់ចេញពីអត់ថមភិកិច្ចៈចំនួន2គ្រាដែលរុស្ស៊ីចោទថាជារបោះកងតបនៃប្រទេសអ៊ុយក្រែននេះបောက်អាយតាមការបង្ហាសានៅលើទេលេក្រាមរបស់លោកអភិបាលតំបន់នេះនៅក្នុងសារមួយទៀតបានសរសេរថាហេតុការណ៍នេះបានបង្កឲ្យបុគ្គលិកស្ថានីយ៍ប្រេងអន្តរជាតិចំនួន2នាក់រងរបួសក្រសួងគ្រប់គ្រងគ្រោះមហន្តរាយរុស្ស៊ីបានបង្ហាសា បាទផ្សាយវីដេអូក្រុមពលលុតអគីភីមានគ្នាប្រមាណបាទជាង170នាក់ក comp ជាយាមពលលុតយ៉ាងលំបាក់បំផត់ដោយឡាយប្រភពពីប្រធានក្រុមហ៊ុនមួយដែលមានទីតាំងនៅក្នុងតំបន់빌고ដរតបាទ고랏ដែលបានអះអាងថាទីតាំងខ្លួនក៏បានរងគ្រាប់មីស៊ីលចាញ់ពីអត់ធម្មភិកច្ចៈរបស់ប្រទេសអ៊ុយក្រែននោះផងដែរ នៅតាមបណ្ដាញសង្គមវិញគេឃើញមានការចែកចាយវីដេអូដែលគេអះអាងថាថតបានក្នុងពេលកាត់ហេតុដោយឃើញមីស៊ីលបាញ់ចាញ់ពីអូធមភីកាឆាហើយបណ្ដាលឲ្យមានអគិភ័យផ្ទុះឆាបឆេះយ៉ាងខ្លាំងគូរំលឹកជូនផងថាកាលពីថ្ងៃទី25ខែកុម្ភៈបណ្ដាញសារព័ត៌មានរុស្ស៊ីនិងអ៊ុយក្រែនធ្លាប់បានផ្សាយថាកងទ័ពអ៊ុយក្រែនបានវាយប្រហារលើមូលដ្ឋានកងទ័ពអាកាសរបស់រុស្ស៊ីនៅទីក្រុង រ៉ូស្តៅបាទរ៉ូស្ត្រូវតែយ៉ាងណាគមានការបញ្ជាក់ណាមួយជាផ្លូវការទេពីសំណាក់ភៀគីទាំងសងខាងសម្រាប់លើកនេះបាទដោយអ្វីដែលភៀគីរុស្ស៊ីបានអះអាងនោះមិនមែនគឺថានេះជាលើកដំបូងហើយដែលកងទ័ពអ៊ុយក្រែនបើកការវាយប្រហារទៅលើទឹកដីរបស់ប្រទេសរុស្ស៊ីបាទកិត្តចាប់ពីថ្ងៃពេលដែលរុស្ស៊ីបានបានលើកតបឆ្លៀនពៀនមកលើប្រទេសអ៊ុយក្រែន លោការណ៍ពីថ្ងៃពុទ្ធគេសង្កេតឃើញមានករណីផ្ទុះនៅទីតាំងស្តុកគ្រាប់រំសែវមួយកន្លែងនៅក្នុងទីក្រុង Bielgorod បាទរបស់ប្រទេសរុស្ស៊ីតែអាញាធររុស្ស៊ីមិនបានបញ្ជាក់អំពីមូលហេតុទីក្រុងនេះស្ថិតនៅចម្ងាយប្រមាណ80គីឡូម៉ែត្រពីទីក្រុងកាគីវរបស់ប្រទេសអ៊ុយក្រែនយ៉ាងណាក៏ដោយទីភ្នាក់ងារសារព័ត៌មានបរទេសមិនអាចមានលទ្ធភាពទទួលបានប្រភពអឯករាជ្យ មកបញ្ជាក់បានទេថាអាវាពិតជាស្នាដៃរបស់កងតពអ៊ុយក្រែនមែនឬក៏មិនមែននៅរុស្ស៊ីថ្ងៃសុក្រលោកឌីមិត្រីបាគូលីបារដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនបានប្រាប់អ្នកយកសារព័ត៌មានបារាំងថាលោកមិនអាចបដិសេធហើយក៏មិនអាចទទួលស្គាល់ថាអ៊ុយក្រែនបានពាក់ពន្ធនឹងករណីនេះឬអត់ព្រោះលោកមិនមានធៀបផ្សំព័ត៌មានគ្រប់គ្រាន់ មកបញ្ជាក់ឡើងដោយគ្នានឹងលោក Oleksander Moubatou បាទ Zinni អ្នកណនពាកក្រសួងការពារជាតិនៃប្រទេសអ៊ុយក្រែនក៏បានប្រកាសមិនឆ្លើយដែរដោយក្រន់តែបានលើកឡើងថាអ៊ុយក្រែនគ្មានរឿងអអ្វីទៅប្រកាសទទួលខុសត្រូវចំពោះការវាយប្រហារខុសទិដៅឬគ្រោះថ្នាក់កើតឡើងបណ្ដាលមកពីកំហុសបច្ចេកទេសណាមួយនៅក្នុងទឹកដីរុស្ស៊ីនោះទី វិមានក្រំឡាំងបានអះអាងថាហេតុការណ៍វីប្រហាមកលើស្ថានីយ៍ប្រេងរុស្ស៊ីពីសំណាក់กองទ័ពអ៊ុយក្រែននេះនឹងប្រកាសជាជាអធិបុលអាក្រក់ទៅលើកិច្ចចរចាការចរចាដែលបានចាប់ផ្ដើមធ្វើឡើងវិញពីចំណាយរវាងភាគីអ៊ុយក្រែននិងរុស្ស៊ីកាលពីថ្ងៃសុកទី1ខែមីនាដូច្នេះបងប្អូនទាំងអគ្រីបាទលេងទៅបាទមិនដឹងថាខាងណារុស្ស៊ីចោតបាទអ៊ុយក្រែនបាទអ៊ុយក្រែននេះមិនតទូស្គាល់ទី តេតងទៅនឹងអត្ថបានបរមៀនក៏មានតែបបណ្ណនឹងដែរជាចងក្រងសុំជម្រាបលា